សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកពាក្យភាសាអង់គ្លេសចំនួន4ពាក្យដែលប្រើប្រាស់ញឹកញាប់ជារៀងរាល់ថ្ងៃហើយនៅពេលដែលបងប្អូនប្រើប្រាស់ជួនកាលអាចច្រឡំដោយសារពាក្យខ្លះគឺប្រើជាមួយនឹង preposition ហើយពាក្យខ្លះក៏អត់ប្រើជាមួយនឹង preposition បាទអញ្ចឹងបងប្អូនក៏លើកមើលពាក្យទាំង4នេះទាំងអស់គ្នាបាទទី1គឺពាក្យ angry បាទ angry នេះគឺប្រែថាខឹងបាទយើងប្រើប្រាស់ជាមួយនឹង preposition at ឬមួយក៏ with បាទឧទាហរណ៍តារាខឹងខ្ញុំអញ្ចឹងយើងនិយាយថាតារា angry at me ឬតារា angry with me បាទអញ្ចឹងយើងប្រើ at ក៏បាន with ក៏បានហើយអ្វីដែលបងប្អូនច្រឡំភាគច្រើនគឺបងប្អូនអត់ប្រើ preposition at ឬមួយក៏ with អញ្ចឹងបើសិនជាបងប្អូននិយាយថាតារា angry meបាទអញ្ចឹងប្រយោគនឹងគឺខុសតែម្ដងបាទបើសិនជាបងប្អូនអត់ដឹងបងប្អូនប្រើនៅ preposition to នៅកន្លែងហ្នឹងក៏អត់ត្រូវដែរអញ្ចឹងបើសិនជាដាក់ថា Dara angry to me បាទប្រយោគនឹងគឺខុសដូចគ្នាបាទនៅខាងក្រោមនេះគឺខ្ញុំលើកយកប្រយោគខ្លះខ្លះដើម្បីឲ្យបងប្អូនបានមើលតកតងនឹងពាក្យ angry ឧទាហរណ៍ She really angry at me for upsetting Sujit so,នាងពិតជាខឹងខ្ញុំដែលធ្វើឲ្យសុជាតិអន់ចិត្តបាទ upset ហ្នឹងគឺអន់ចិត្តណាបាទអញ្ចឹងកន្លែងហ្នឹងគឺយើងប្រើ preposition at ឬមួយក៏ with បាទអញ្ចឹងបងប្អូនកន្លែងមើលនៅឧទាហរណ៍មួយទៀត I got really angry at him ខ្ញុំពិតជាខឹងនឹងគាត់ខ្លាំងណាស់បាទឬមួយក៏យើងប្រើ preposition with ក៏បាន I got really angry with him បាទខ្ញុំពិតជាខឹងនឹងគាត់ខ្លាំងណាស់បាទអញ្ចឹងពាក្យ angry នេះគឺយើងប្រើជាមួយនឹង preposition at ឬមួយក៏ with បាទអ្វីដែលបងប្អូនចំណាំគឺมันអាចប្រើជាមួយនឹង preposition to ឬមួយក៏អត់ប្រើ preposition បានទេបាទអញ្ចឹងយើងប្រើបានតែជាមួយនឹង at ហើយនឹង with បាទចូលដល់ពាក្យមួយទៀតគឺ married បាទ married នេះដើរតួជាគុណនាមប្រែថារៀបការបាទអញ្ចឹងគឺ married នេះគឺយើងប្រើជាប់ជាមួយនឹង preposition to តែម្ដងឧទាហរណ៍ថាSok is married to my sister. បាទ Sok បានរៀបការជាមួយនឹងប្អូនស្រីរបស់ខ្ញុំ។បាទអញ្ចឹងកន្លែងហ្នឹងគឺយើងប្រើ preposition to. បាទអញ្ចឹងភាគច្រើនអ្វីដែលបងប្អូនច្រឡំគឺបងប្អូនប្រើ preposition with. ឧទាហរណ៍ Sok is married with my sister. បាទអញ្ចឹងគឺប្រយោគហ្នឹងខុសតែម្ដង។បាទកាលណាយើងប្រើ preposition with គឺខុសអញ្ចឹងគឺយើងប្រើ to. បាទទី3គឺពាក្យ call.បាទពាក្យ call នេះគឺប្រែថាហៅឧទាហរណ៍ថាបងប្អូន call ទូរស័ព្ទទៅណាម្នាក់អញ្ចឹងគឺយើងប្រើពាក្យ call ហ្នឹងឧទាហរណ៍ថា she called you last night នាងទូរស័ព្ទទៅអ្នកកាលពីយប់មិញបាទអញ្ចឹង call time ed ហ្នឹងគឺសម្រាប់សម្គាល់អតីតកាលប៉ុន្តែអ្វីដែលបងប្អូនចំណាំគឺបងប្អូនមើល object you បាទ call ទៅអ្នកបាទអញ្ចឹងគឺយើងអត់ប្រើ preposition នៅកន្លែងហ្នឹងទេ she called you បាទនាង call ទៅអ្នកបាទអញ្ចឹងអ្វីដែលបងប្អូនច្រឡំភាគច្រើនគឺបងប្អូនប្រើ preposition to ដាក់ថា she called to you last night បាទខុសតែម្ដងអញ្ចឹងពាក្យ call នេះគឺយើងអត់ប្រើ preposition នៅកន្លែងហ្នឹងទេបាទអញ្ចឹងបន្ទាប់ពីកិរិយាសព្ទ call នេះគឺយើងប្រើ object pronoun យកតែម្ដងបាទមាន you មាន her មាន him អញ្ចឹងទៅគឺយើងអត់ប្រើ preposition to នៅកន្លែងហ្នឹងទេអញ្ចឹងចំណាំបាទភាគច្រើនគឺបងប្អូនច្រឡំមិនមានន័យថាហៅទៅណាម្នាក់បាទបងប្អូនដាក់ to បាទអញ្ចឹងកិរិយាសព្ទ call នេះអត់ត្រូវការ preposition to ទេ she called you last night
ឧទាហរណ៍មួយទៀត My friend called me this morning មិត្តខ្ញុំបាន call មកខ្ញុំនៅព្រឹកនេះបាទអញ្ចឹង call me បាទអញ្ចឹងយើងអត់ប្រើ to នៅកន្លែងហ្នឹងទេបាទបើសិនជាបងប្អូនដាក់ថា My friend called to me this morning បាទគឺខុសតែម្ដងបាទពាក្យទី4គឺពាក្យ contact បាទ contact នេះគឺប្រែថាតាក់ទងបាទតាក់ទងទៅណាម្នាក់តាមទូរស័ព្ទឬមកក៏តាមឆាតអញ្ចឹងគឺហៅថា contact បាទឧទាហរណ៍ I tried to contact him last week ខ្ញុំព្យាយាមតាក់ទងទៅគាត់កាលពីសប្តាហ៍មុនបាទបន្ទាប់ពី contact គឺយើងប្រើ object តែម្ដងណាគឺក្នុងនេះគឺ object pronoun របស់យើងមាន him មាន her មាន it បាទហៅថា object pronoun អញ្ចឹងយើងអត់ប្រើ to នៅកន្លែងហ្នឹងទេបាទអញ្ចឹងបើសិនជាបងប្អូនច្រឡំដាក់ to គឺខុសតែម្ដង I tried to contact to him last week បាទប្រយោគហ្នឹងគឺខុសអញ្ចឹងបងប្អូនចំណាំបន្ទាប់ពី contact ទៅគឺយើងប្រើ object បាទ object pronoun បាទសព្វនាមដែលជាកម្មបទមាន me មាន him មាន her បាទយើងប្រើ object direct តែម្ដងគឺយើងអត់ប្រើ preposition ទេបាទអញ្ចឹងកាលណាប្រើ preposition ចូលគឺខុសឧទាហរណ៍មួយទៀត I will contact you directly ខ្ញុំនឹងព្យាយាមតាក់ទងទៅអ្នកដោយត្រង់តែម្ដងបងប្អូនឃើញ object you ហ្នឹងគឺអត់មាន to នៅកន្លែងហ្នឹងទេបាទបើសិនជាបងប្អូនដាក់ to គឺខុស I will contact to you directly បាទប្រយោគហ្នឹងគឺខុសតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំលើកយកពាក្យតែ4ហ្នឹងទេដែលប្រើប្រាស់ញឹកញាប់បាទពាក្យ angry បាទប្រើទៅខឹងប្រើជាមួយនឹង preposition at ឬមួយក៏ with បាទពាក្យ married រៀបការបាទយើងប្រើជាមួយនឹង preposition to ហើយនឹងពាក្យ call បាទពាក្យ call នេះគឺយើងប្រើអត់មាន preposition ទេបាទប្រើជាមួយនឹង object មនុស្សតែម្ដងហើយនឹងពាក្យ contact បាទ contact នេះគឺយើងអត់ប្រើជាមួយនឹង preposition ទេគឺយើងប្រើជាមួយនឹង object direct ដូចគ្នាអរគុណបងប្អូនដែលបានតាមដាននៅការបង្រៀនភាសាអង់គ្លេសនៅលើ channel SCA English របស់យើងខ្ញុំបាទបើសិនជាបងប្អូនចង់តាមដាននៅវីដេអូដែល update ថ្មីថ្មីបាទសូមចុចលើប៊ូតុង Subscribe ហើយនិងសញ្ញាកណ្ដឹងបាទសូមជម្រាបលាសូមអរគុណ។